បងប្អូនជួយ share ជួយចែករំលែកព័ត៌មាននេះឲ្យពិភពលោកបានឃើញពីទង្វើរបស់សៀមដ៏ថោកទាបនេះផងដែរបាទបាទបាទសូមបងប្អូនជួយ share ជួយចែករំលែកព័ត៌មាននេះឲ្យបានឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរនិងបងប្អូនយើងទូទាំងពិភពលោកបានដឹងពីទង្វើរបស់ថោកទាបរបស់អាចោសៀមនេះផងដែរបាទបងប្អូនបាទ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 សូមបងប្អូនជួយ share ជួយចែករំលែកនៅព័ត៌មាននេះឲ្យពិភពលោកបានឃើញនៅទង្វើរបស់អាចោសៀមដ៏ថោកទាបនេះបានឃើញផងបងប្អូនបាទឥឡូវមានការផ្ទុះអាវុធនៅឃុំអូបជន់ឃុំអូបជន់។